បងប្រុសប្រើបច្ចេកទេសពិសេសក្នុងការចិញ្ចឹមត្រីឆ្លាំងនៅក្នុងស្រះហើយគាត់មិនផ្លាស់ប្ដូរទឹករបស់វានោះទេបាទហើយបងប្រុសគាត់នឹងប្រាប់ពីគន្លឹះសំខាន់សំខាន់ដែលទាក់ទងពីការចិញ្ចឹមត្រីឆ្លាំងមួយប្រភេទនេះបាទបងប្អូនចង់ដឹងទេថាគាត់ចិញ្ចឹមបែបណាបាទបានជាមិនផ្លាស់ប្ដូរទឹកបាទហើយគាត់ក៏បង្ហើបគន្លឹះមួយចំនួនទៅដល់បងប្អូនទាំងអស់គ្នាផងដែរបាទសម្រាប់ដៃថ្មីគួរតែមើលវីដេអូនេះកុំឲ្យរំលងតែម្ដងបាទបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកដឹងអំពីគន្លឹះសំខាន់ខ្លះៗទាក់ទងនឹងការចិញ្ចឹមត្រីឆ្លាំងមួយប្រភេទនេះបាទហើយបងប្រុសគាត់គឺជាកសិករជនជាតិថៃដែលរស់នៅខេត្តណងបួរលំភូបាទហើយគាត់មានបទពិសោធន៍ក្នុងការចិញ្ចឹមត្រីឆ្លាំងនេះអស់រយៈពេល4ឆ្នាំមកហើយបាទហើយបងប្រុសគាត់បានចិញ្ចឹមត្រីឆ្លាំងទាំងនេះនៅក្នុងស្រះហើយគាត់មិនផ្លាស់ប្ដូរទឹកនោះទេបាទមុននឹងយើងទៅដឹងអំពីការចិញ្ចឹមត្រីឆ្លាំងនៅក្នុងស្រះមិនផ្លាស់ប្ដូរទឹកយើងមកដឹងពីគន្លឹះមួយចំនួនដែលទាក់ទងអំពីត្រីឆ្លាំងសិនបាទត្រីឆ្លាំងបងប្រុសគាត់និយាយថាជាត្រីមួយប្រភេទដែលរស់ស៊ីពេលយប់គឺត្រឹមត្រូវហើយបាទហើយគាត់បន្តនិយាយទៀតផងដែរថាត្រីឆ្លាំងនៅរដូវដែលត្រជាក់ខ្លាំងរងាហ្នឹងគឺវាមិនសូវជាស៊ីចំណីនោះទេបាទគឺវាកាត់បន្ថយក្នុងការស៊ីចំណីបាទរដូវក្តៅគឺវាចេញមកស៊ីចំណីច្រើនបាទដូច្នេះគឺអាស្រ័យទៅលើទឹករបស់យើងបើសិនណាជាទឹករបស់យើងត្រជាក់ខ្លាំងអីហ្នឹងគឺវាមិនសូវចេញមកស៊ីចំណីនោះទេបាទអានេះគឺជាការកាត់បន្ថយចំណីមួយចំនួនផងដែរបាទនៅរដូវត្រជាក់តែរដូវក្តៅគឺវាចេញមកស៊ីចំណីច្រើនជាងរដូវត្រជាក់បាទហើយបងប្រុសគាត់ក៏បានណែនាំទៅដល់ពុកម៉ែបងប្អូនដៃថ្មីដែលចង់រៀនចិញ្ចឹមត្រីឆ្លាំងទាំងនេះផងដែរបាទគួរតែចាប់ផ្ដើមចិញ្ចឹមនៅខែឧសភាទៅទើបល្អពីព្រោះថាត្រីឆ្លាំងនេះវាញាស់ចន្លោះខែឧសភាទៅខែមិថុនានឹងបាទមានពូជកូនបាទអញ្ចឹងយើងចាំបាទហើយចំណុចសំខាន់មួយទៀតហ្នឹងគឺគាត់និយាយថាត្រីឆ្លាំងមួយប្រភេទនេះគឺមានពូជរហូតដល់តែ2ប្រភេទឯណោះមានពូជត្រីឆ្លាំងមាន2ប្រភេទហ្នឹងពូជទី1មានឈ្មោះថាពូជត្រីឆ្លាំងលឿងធំហើយពូជទី2គឺត្រីឆ្លាំងលឿងតូចបាទពូជត្រីឆ្លាំង2ប្រភេទនេះគឺមានភាពខុសគ្នាបាទខុសគ្នារយៈពេល2ខែក្នុងការចិញ្ចឹមបាទដោយត្រីឆ្លាំងលឿងធំនេះគឺយើងចិញ្ចឹមតែរយៈពេល6ខែឧទាហរណ៍ថាចិញ្ចឹម6ខែវាធំហើយពូជត្រីឆ្លាំងលឿងតូចនោះគឺចិញ្ចឹមរយៈពេល8ខែបាទទើបទម្ងន់របស់វាស្មើគ្នាឧទាហរណ៍ថា10ក្បាល1គីឡូអញ្ចឹងត្រីឆ្លាំងលឿងធំប្រើរយៈពេលតែ6ខែតែត្រីឆ្លាំងលឿងតូចប្រើរយៈពេលរហូតដល់តែ8ខែបាទដូច្នេះបងប្អូនដែលចិញ្ចឹមត្រូវតែមើលទៅលើពូជឲ្យបានត្រឹមត្រូវពីព្រោះថាពូជវាសំខាន់បើសិនណាយើងចិញ្ចឹមកាន់តែយូរយើងនឹងខាតចំណីច្រើនយើងនឹងមិនបានចំណេញទៅទេយើងនឹងខាតធនបាទហើយចំណុចពិសេសមួយទៀតនោះការចិញ្ចឹមត្រីឆ្លាំងបើសិនជាយើងពឹងតែទៅលើចំណីក្របសម្រាប់ចំណីសម្រាប់ទិញពីផ្សារមកហើយស្រេចស្រេចនោះគឺយើងមិនចំណេញទៅទេយើងនឹងខាតយើងនឹងមិនបានកម្រៃនោះទេបាទប៉ុន្តែបើយើងចិញ្ចឹមហើយយើងប្រើប្រាស់ចំណីសម្រាប់ខ្លះហើយយើងចេះវិធីកាត់បន្ថយការចំណាយទៅលើចំណីដែលយើងទិញពីផ្សារដូចជាការចិញ្ចឹមចលែនដូចជាការ
ចិញ្ចឹមកូនដង្កូវរបស់សត្វរុយហ្នឹងឬក៏មានក្រុងឆ្អឹងមាន់ស្ងោរឲ្យវាស៊ីទៀតផងនោះអានោះគឺយើងអាចកាត់បន្ថយការចំណាយទៅលើការទិញចំណីមួយផ្នែកហើយនៅពេលដែលយើងប្រមូលផលយើងនឹងទទួលបានកម្រៃច្រើនគួរសមអំពីវាអំពីការចិញ្ចឹមត្រីឆ្លាំងទាំងនេះបាទដូច្នេះបងប្អូនហើយបើសិនជាចង់ចិញ្ចឹមត្រូវតែចេះវិធីកាត់បន្ថយការចំណាយទៅលើទិញចំណីសុទ្ធនៅលើផ្សារបាទព្រោះថាបើប្រើចំណីសុទ្ធយើងនឹងមិនសូវចំណាយនោះទេបាទនៅពេលដែលឲ្យចំណីស៊ីបងប្រុសគាត់បាននិយាយថាគាត់មានលាយជាមួយនឹងប្រូតេអ៊ីនទៅជាមួយចំណីហ្នឹងបាទហើយមួយទៀតហ្នឹងគឺសារធាតុកូតអាមីណូដែលជាភាសាថៃបាទបើខ្មែរយើងដូចជាហៅថាអាស៊ីតបាទដើម្បីជួយជំនួយទៅដល់ក្រូនឆ្អឹងហើយនឹងស្បែករបស់វាផងដែរបាទនេះគឺជាចំណុចសំខាន់មួយដែរបងប្អូនបាទហើយរឿងមួយទៀតដែលបងប្អូនត្រូវតែដឹងហ្នឹងបាទដើម្បីការពារកុំឲ្យទឹករបស់ត្រីដែលគាត់ចិញ្ចឹមហ្នឹងកុំឲ្យខូចបាទបងប្រុសគាត់និយាយថាគាត់តែងតែប្រើប្រាស់ទឹកជូលិនស៊ីបាទដែលខ្មែរយើងហៅថាទឹករស្មីសំយោគឬទឹកសង្គ្រោះពន្លឺហ្នឹងបាទគាត់យកទៅស្រោចទៅបាចបាញ់ឲ្យពេញស្រះរបស់គាត់តែម្ដងបាទហើយនៅពេលដែលបាញ់គឺបាញ់ក្នុងចន្លោះម៉ោង8ទៅ9ព្រឹកដែលមានពន្លឺថ្ងៃមកគ្រប់គ្រាន់បាទទើបយើងប្រើទៅវាបានផលបងប្អូនបាទបងប្រុសគាត់បានប្រាប់ទៀតផងដែរថាសម្រាប់គាត់គឺគាត់ប្រើប្រាស់ទឹកជូលិនស៊ីឬក៏ទឹកសង្គ្រោះពន្លឺហ្នឹងរយៈពេល2សប្តាហ៍គាត់ប្រើម្ដងបាទយើងអាចប្រើមួយសប្តាហ៍ម្ដងក៏បានតែស្រេចលើយើងយើងកំណត់វាឲ្យទៀងទាត់បាទហើយបងប្រុសគាត់និយាយទៀតផងដែរថាគាត់និយាយថាទឹកស្រះរបស់គាត់នេះគឺគាត់មិនផ្លាស់ប្ដូរនោះទេបងប្អូនបាទឧទាហរណ៍ថាគាត់ចិញ្ចឹមស្រះមួយនេះហើយស្រះមួយទៀតគាត់ត្រូវបូមចាប់ត្រីគាត់បូមចាប់ត្រីអស់ហើយគាត់ត្រូវការបូមទឹកនេះទម្លាក់ទៅស្រះមួយទៀតអញ្ចឹងគាត់អាចដាក់ចិញ្ចឹមត្រីបានតែម្ដងគាត់មិនចាំបាច់យកទឹកថ្មីមកទេបាទហើយរបៀបការពារទឹកស្រះរបស់គាត់នឹងគឺគាត់ប្រើប្រាស់ទឹកជូលិនស៊ីនឹងឯងបងប្អូនមកទី1ហើយទី2នៅពេលយប់គឺគាត់ប្រើប្រាស់អុកស៊ីសែនវ៉ៃទឹកបាទឲ្យមានចលនាបាទដោយសារតែគាត់ចិញ្ចឹមត្រីច្រើនបាទខ្ទង់10000ក្បាលលើសអញ្ចឹងណាបងប្អូនបាទប៉ុន្តែបើយើងចិញ្ចឹមតិចជាងគាត់អីហ្នឹងគឺមិនចាំបាច់ប្រើប្រាស់អុកស៊ីសែនវ៉ៃទឹកនឹងទេបាទគឺយើងប្រើប្រាស់តែទឹកជូលិនស៊ីនិងអុកស៊ីដេស៊ីធម្មតាទៅបានហើយចំពោះស្រះយើងមិនចាំបាច់ជីកជ្រៅពេកនោះទេយើងជីកត្រឹមតែ1ម៉ែត្រ2ទឹកទៅ1ម៉ែត្រ5ទឹកទៅបាទវាមានភាពងាយស្រួលទៅដល់ត្រីបាទវារកចំណីស៊ីហើយទី2ហ្នឹងគឺធ្វើឲ្យពន្លឺព្រះអាទិត្យហ្នឹងគឺជះពន្លឺទៅដល់បាតដីខាងក្រោមមិនជួយឲ្យទឹករបស់យើងមិនងាយខូចបាទនេះគឺជាចំណុចពិសេសមួយអញ្ចឹងបានហើយយើងទៅលក់ឯណាបាទបងប្រុសក៏និយាយថាបើពីមុនក៏ទៅតាមស្វែងរកឈ្មួញបាទដើម្បីតាក់ទងយកទៅឲ្យគេបាទតែមកដល់ឥឡូវនេះគឺគាត់ប្រើប្រាស់បណ្ដាញសង្គមដូចជា Facebook និង TikTok បាទគាត់តែងតែផុសបង្ហាញនៅលើបណ្ដាញសង្គមហើយពួកឈ្មួញទាំងនោះគាត់នឹងតាក់ទងមកគាត់ទិញត្រីរបស់គាត់តែម្ដងបាទដូច្នេះហើយបងប្អូនទាំងអស់គ្នាដែលចង់ចិញ្ចឹមបាទគាត់ណែនាំថាយើងទៅរកប្រភពនៃកន្លែងលក់ចិញ្ចឹមបាទជីវៀងយើងចិញ្ចឹមហើយលក់មិនបានធ្វើឲ្យកប់ដើមចោលខាតបាទហើយសម័យឥឡូវនេះយើងចិញ្ចឹមអ្វីយើងធ្វើអ្វីយើងត្រូវតែរៀនលេង Facebook បាទរៀនលេង Facebook TikTok នឹងផុសបង្ហាញអំពីអ្វីដែលយើងបានធ្វើអ្វីដែលយើងបានចិញ្ចឹមបាទបាទដូច្នេះហើយវីដេអូនឹងខ្ញុំបានក៏សូមបញ្ចប់តាមតែប៉ុណ្ណឹងទៅចុះបើសិនជាមានកំហុសឆ្គងត្រង់ចំណុចណាមួយក៏សូមការអធិស្ឋានពីពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរបាទ
បើសិនជាពុកម៉ែបងប្អូនទាំងគ្នាស្រឡាញ់និងពេញចិត្តវីដេអូនេះសូមកុំភ្លេចជួយចុច Subscriber ចុចតាមដានបាទមានមតិយោបល់សូមខមមិនខាងក្រោមវីដេអូនេះបាទជាចុងក្រោយខ្ញុំបាទសូមអរគុណនិងជូនពរពុកម៉ែបងប្អូនមានសុខភាពល្អទាំងអស់គ្នាបាទជម្រាបលាបាយបាយពុកម៉ែបងប្អូន